អ្នកកាសែតហ្វីលីពីននិងជាអ្នកបង្កើត website ព័ត៌មាន Rappler គឺអ្នកស្រី Maria Ressa ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារពីបទបរិហាកេរ្តិ៍នៅថ្ងៃច័ន្ទនេះមេធាវីរបស់អ្នកស្រីនិយាយថារយៈពេល1ឆ្នាំក្នុងការប្តឹងបរិហាកេរ្តិ៍បានផុតទៅហើយមនុស្សរាប់ពាន់នាក់នៅក្រុងប៉េកាំងកំពុងធ្វើតេស្តរកមេរោគកូវីដ-19ក្រោយពីការផ្ទុះករណីឆ្លងជំងឺកូវីដ-19ក្នុងពេលថ្មីៗរដ្ឋធានីចិននេះបានរាយការណ៍ការឆ្លងថ្មី36ករណីនៅថ្ងៃច័ន្ទក្រសួងការពារជាតិជប៉ុននិយាយនៅថ្ងៃច័ន្ទថាខ្លួននឹងលុបចោលគម្រោងដាក់ពង្រាយប្រព័ន្ធការពារមីស៊ីលអាមេរិកនៅលើដីដែលត្រូវចំណាយប្រាក់អស់ច្រើនប្រព័ន្ធនេះមានគោលដៅពង្រឹងសមត្ថភាពប្រទេសជប៉ុនក្នុងការដោះស្រាយការគំរាមកាន់តែខ្លាំងឡើងពីកូរ៉េខាងជើងប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីននៅថ្ងៃច័ន្ទបានជំរុញកូរ៉េខាងជើងឲ្យត្រឡប់មករកការសន្តិភាពគ្នាវិញក្រោយពីប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍អំពីការគំរាមរបស់ក្រុងព្យុងយ៉ាងថានឹងកាត់ផ្តាច់ចំណងទាក់ទងហើយនឹងចាត់វិធានការយោធា